តែចង់ឲ្យលោកម្ចាស់ជួយបញ្យលធម៌ដែរថាមានម្ដាយចាស់ហើយមានបងប្អូនអញ្ចឹងណាហើយចង់បានម្ដាយហ្នឹងមកមើលកូនចៅតើមើលទៅចង់ឲ្យលោកម្ចាស់ជួយបញ្យលតើមានល្អឬមួយត្រូវធ្វើយ៉ាងម៉េចកុំឲ្យដូចថាបាបព្រោះអីម្ដាយហ្នឹងគាត់ថាបើចំពោះខ្ញុំពីមុនតើអត់យល់ដែរតែគាត់ឥឡូវស្ដាប់បានធម៌ខ្លះខ្លះចង់ចែកអំលែកបងប្អូនមិត្តភ័ក្ដិអីចឹងណាថាដល់ឥឡូវយល់ទៅយកមកពិចារណាម្ដាយមានកូន7ហើយចាំកូនធំបានអស់ដល់អាយុ66ហើយហើយមិនដឹងថ្ងៃណាយើងម៉ោងណាទៅទេតែគួរតែគិតធ្វើយ៉ាងម៉េចឲ្យម្ដាយនឹងរស់ស្រួលប៉ុន្តែឥឡូវយើងយល់ធោះហើយចង់ឲ្យលោកម្ចាស់ជួយបញ្យល់ទៀតតើធ្វើយ៉ាងណាឲ្យបងប្អូនអីចែកអំលែកធំឲ្យចង់លោកម្ចាស់ប៉ុណ្ណាសំណាងអាត្មាអត់កូនមិនអត់កូនទេមិនតាន់មានកូនខុសគ្នាមួយអត់កូនមួយមិនតាន់មានអឺអាត្មាបើមានកូននឹងគិតថាម៉េចដែរទេនេះអឺចឹងយើងត្រូវពិចារណាមើលតួបាបតួបុណ្យសិនជាងកាយយើងវិនិច្ឆ័យតែអ្វីដែលយើងមើលពីខាងក្រៅនោះវាអត់ត្រូវទាំងអស់ហែមែនថាឲ្យតែម៉ែមើលចៅសិតតបាបមែនទេណាវាមានមើលអត់បាបមើលឲ្យកើតបុណ្យទៀតវាអាចមានអញ្ចឹងឧទាហរណ៍ម្ដាយនឹងគាត់គិតឃើញថាកូនរវល់អញ្ចឹងណាហើយគាត់ចង់ឲ្យចៅគាត់នឹងរស់នៅឲ្យត្រឹមត្រូវគាត់ខ្លាចថាបើម្ដាយឪពុកដែលជាកូនរបស់គាត់នឹងមើលថែចៅនឹងមិនបានល្អទេវាទៅសែបគប់តារាញាតខាងក្រៅឬក៏មិត្តភ័ក្ដិខាងក្រៅទៅវាអាចថ្ងៃក្រោយខូចបាក់ទាំងអស់គ្នាដូច្នេះក៏គាត់លះសេចក្តីសុខខ្លួនឯងហ្នឹងដើម្បីមើលថែចៅនោះដោយការពេញចិត្តដោយការអនុគ្រោះមើលអញ្ចឹងបានបន់នេះដល់ចិត្តអនុគ្រោះដល់ចង់ឲ្យខ្មែរហ្នឹងអើកូនហ្នឹងចេះខ្មែរផងឧទាហរណ៍អញ្ចឹងគាត់យល់ដល់យល់បើបដ ாய் ឲ្យទៅទៅសាលាយកទៅដាក់អាដេញស្អីឆាលខៀទៅក្មេងហ្នឹងអត់ចេះខ្មែរទេអញ្ចឹងគាត់មិនដឹងថាទៅណាដែរនេះបើនិយាយនៅគាត់ទៅបដិបត្តិធួយណាក៏គាត់អត់ទេអីចឹងណាគាត់ចង់មកអប់រំចៅនឹងឲ្យបានល្អដោយបំណងរបស់គាត់យើងអត់ប្រើគាត់ទេតែជាការទៀមទារបស់គាត់ហើយយើងក៏ឲ្យឱកាសគាត់ដែរឧទាហរណ៍ម៉ែចាស់ឲ្យទៅសិលទៅទៀនអីទៅតែសិលអញទៅប៉ុណ្ណឹងឯងតនេះអញមើលអីធម្មតាចឹងណាបើរបៀបនឹងវាជាសេរីភាពហើយល្អទៀតចៅចៅចេះខ្មែរមែនហើយអាចមានមនោសញ្ចេតនាជាមួយយាយមែនអញ្ចឹងណាប៉ុន្តែបើក៏អត់ចង់ផងយើងទាគាត់មកមើលកូនខ្ញុំតិចមើលម៉ែឯងទៅវត្តទៅអានឹងវាកើតចេញពីចិត្តប្រមាថរបស់យើងអញ្ចឹងណា
វាកើតពីចិត្តប្រមាថរបស់យើងយើងវាអត់បានឲ្យតម្លៃថាគាត់នឹងជាម៉ែទេបើជួលអ្នកម្រៅវាអស់លុយច្រើនពេកបើប្រើម៉ែវាអត់អស់លុយស្រួលបាបឬបុណ្យមើលតែពីចិត្តមើលតែពីចិត្តរបស់យើងអញ្ចឹងអំពើនឹងដូចគ្នាជាដូនមួយគាត់មើលចៅប៉ុន្តែអត់មានទោសហើយបានបុណ្យទៀតកើតបុណ្យទៀតជាដូនម្នាក់ទៀតមើលចៅដែរក៏ប៉ុន្តែវាកើតតែបាបទី1ក៏អត់ចង់កូនគេបខំឲ្យមើលអានឹងទោសទាំងសងខាងគាត់ក៏អត់ចង់ប៉ុណ្ណឹងហើយកូនជាបខំឲ្យគាត់មើលគាត់មើលទាំងអត់ចង់ទាំងតោម្នោះឯយើងនេះបង្ខំគាត់ឲ្យមើលទាំងមិនឲ្យតម្លៃគាត់អានឹងទៅជាតោយល់ទេហ្នឹងហើយជាតោបើក៏អត់ចង់យើងនឹងក៏អត់ចង់ប៉ុន្តែយើងមិនមែនថាអត់គាត់ទៅមិនបានទេតែគាត់មានមនោសញ្ចេតនាចំពោះចៅរបស់គាត់គាត់ឃើញកូនទុកលំបាកអីចឹងទៅក៏គាត់ជួយសម្រាលទៅភាពជួយសម្រាលរបស់គាត់មិនមែនជាតោអីទេនៅតែជាចិត្តអនុគ្រោះនៅតែជាកកសល់កុំឲ្យថាឲ្យតម៉ែជួយកូនទៀតបាបមែនទេពួកកូនហើយនឹងអ្នកដតីនឹងដូចតែគ្នាតាឧទាហរណ៍ថាឥឡូវហ្មងនិយាយឲ្យកាន់តែយល់ថាឥឡូវញាតិញោមអាយុ60 70អស់ហើយណាស្រាប់តែទៅណាទៅណីទៅស្រុកខ្មែរស្រាប់ឃើញកូនក្មេងម្នាក់កំសត់ណាចិញ្ចឹមក្មេងហ្នឹងបានបនអត់បនអត់បនចុះបើចៅយើងក៏មនុស្សម្នាក់ជីវិតម្នាក់ដូចតែគ្នាវាគាត់ណាឈ្មោះថាចៅអត់តាអាកូនគេដែលយើងអាណិតនោះថាជាកុសលកើតឡើងចៅយើងនេះឲ្យបាយវាក៏បនវាកាក់ឆ្កែយើងនឹងក៏ដូចឆ្មាយើងនឹងក៏ដូចឲ្យតែកើតពីចិត្តអនុគ្រោះអញ្ចឹងត្រូវប្រើជំនាញចរចាគួរមានជំនាញចរចាល្អនៅក្នុងគោបំណងដដែលអញ្ចឹងបានអ្នកខ្លះហ្នឹងជាប់ពាក្យមួយថាកំប្រៅម៉ែបាបកំប្រៅលោកបាបអញ្ចឹងវាដាច់ពីគ្នាទៅរៀបអីវ៉ាន់នៅវត្តអត់ហ៊ានហៅលោកជួយទេអញ្ចឹងខំអើយខំឡើងហត់លោកដូចដេកស្ពីងស្ពីងហ្នឹងទៅឧទាហរណ៍អញ្ចឹងណាហ្នឹងអត់ហ៊ានពួកពួកលើតែទៅហៅលោកប្រៅបាបលើអញ្ចឹងត្រូវប្រើកັບពយៈពាក្យមិនប្រៅទេជួនកាលយើងលើកអាហ្នឹងលោកម្ចាស់នេះធ្ងន់ដល់កណ្ដាលលើអត់រួចអត់ប្រើទេខិនប្រាប់លោកនឹងមានចិត្តជួយទៅស៊ីហ្នឹងហើយកណ្ដាលលើកអានេះអត់រួចសោះលោកម្ចាស់ឃើញទេអត់ប្រើទេឬក៏សួរលោកម្ចាស់អាចជួយបានអត់សួរចឹងទេក៏អត់អីដែរសួរតាមានប្រើឯណាបើលោកឯកភាពធ្វើអូខេអានឹងរឿងរបស់លោកបើសិនជាឲ្យតាពេញពាក់សត្វតបាបញាតយកមន្តថ្មមកបន់ហ្នឹងក៏បាបដែរអានឹងដូចប្រើមែនអត់ពោះហៅមកហៅមកធ្វើអីមិនឲ្យសោធរមកឲ្យទេសនាហើយបើសិនណាមន្តឲ្យធ្វើនេះមន្តឲ្យធ្វើនោះបាបអញ្ចឹងអ្នកព្រំបាបមុនគេមិញមន្តថ្មឲ្យទេយល់ទេអានឹងបើពីក្រោយដូចប្រើចឹងតែបើបញ្ជាណែលោកឯងអត់មានទៅណានេះណាត្រូវទេសនាប្រាប់គេអាហ្នឹងបានចាត់ពីស៊ីយល់ទេយល់ហ្នឹងហើយកាលណាយើងយល់ពីដំណើរចិត្តរបស់យើងយើងធ្វើអីទៅហ្វ្រីហ្មងអើលើកដៃសួរហ្នឹងហើយនិយាយច្រឡំលើកដៃហ្នឹងហើយអញ្ចឹងវាពាក់ប៉ុណ្្នឹងបណ្ដាយអញ្ចឹងណាត
តើតើគាត់មកនឹងគាត់ពេញចិត្តនឹងជួយឬក៏គាត់ហត់ហើយគាត់ចាស់យើងជាប្រើគាត់អានឹងវានៅលើយើងហ្នឹងហើយអញ្ចឹងត្រូវតែមានចំណេញក្នុងការចរចាហ្នឹងហើយក្នុងវិន័យព្រះអង្គថាឲ្យប្រើកัปពយៈពាក្យឧទាហរណ៍ឥឡូវកัปពយៈពាក្យមានន័យថាពាក្យគួរញាតិញោមលោកពួកពលលោកទទួលបញ្ញើអីអត់បានទេបញ្ញើហ្នឹងកណាផ្ញើនេះទៅផងអត់បានទេផ្ញើទៅនៅនេះផ្ញើទៅនៅនោះអីហ្នឹងឲ្យលោកយកមកវិញអត់បានទេក៏ប៉ុន្តែមានកัปពយៈពាក្យមានន័យថាជំនាញក្នុងការកោះចរចាបើយើងនិយាយមែនទេលោកម្ចាស់លោកចាស់មុនទៅស្រុកខ្មែរឬកលោពេញនៅសួរយើងណែកលោពេញនៅហើយបើសិនជាខ្ញុំកណាចង់ផ្ញើអីទៅបានទេបើលោកថាបានអូខេយើងកាន់សួរណាយោមយោរឿងរបស់លោកតែបើយើងអត់ចេះប្រើពាក្យកណាសុំផ្ញើផងអាហ្នឹងប្រើហើយស៊ីណែដូចអង់គ្លេសគេប្រើពាក្យ Could you pass me a water please cup of water please ជាសួរ Could you see ណែជា question ណាមានប្រើណាបើមិនអាចទេកុំហុចមកវាជា yes no question yes ឬ no see ជា yes no question ឬក៏ជាវាមិនមែនជាអដញ្ញាស្អីពួកសំនួរមានមិនមែនមិនបង្កប់បញ្ជាទេបើបង្កប់បញ្ជាមិនឲ្យគ្នាមានផ្លូវជ្រើសរើសអានឹងទៅជាការប្រាយល់ទេហ្នឹងហើយពួកឧទាហរណ៍ដូចភិក្ខុនិងសាមណេរមានកัปពយៈពាក្យភិក្ខុមិនអាចជោកស្មៅមិនអាចកាត់ស្លឹកឈើមិនអាចអីបានទេដាក់ស្រាប់តែដើមឈើនោះវាសុបទ្រុបអញ្ចឹងប្រាប់សាមណេរដើមឈើនេះទៅសុបទ្រុបដល់ណាបើស្រឡះជាងនឹងតិចល្អណែនជុលកាត់ស្អីអោស្មៅភិក្ខុមិនអាចជោកបានហើយឬក៏ប្រើគេឲ្យជោកក៏អត់បានដែរភិក្ខុណាសាមណេរធ្វើបាននឹងសាមណេរនេះស្មៅនៅច្រើនអញ្ចឹងក្អែបច្រើនណាបើវាលជាងនឹងតិចល្អសាមណេរយល់ទៅចូលមានប្រើហើយណាយល់ទេដីតាហួសពីប្រមាណខែឡើងទៅពីខកជីកអត់បានទេដូចគេដឹកចាក់ថ្មីលោកជីកបានវាមិនតាន់មានសัตว์នៅណាហ្នឹងតែតដីលើសពីប្រមាណខែទៅលោកជីកអត់បានទេពីខកអត់បានទេសាមណេរបានអញ្ចឹងបើលោកចង់ធ្វើរោងមួយតនឹងលោកប្រើកัปពយៈពាក្យសាមណេរកណាត្រូវការរណ្ដៅមួយដើម្បីដាក់សសរនោះមិនប្រើឲ្យជីកទេត្រូវការរណ្ដៅកណាត្រូវការរណ្ដៅអានេះស្មារតីនៅលើកមកឧទាហរណ៍ដើម្បីឲ្យញាតិញោមចេះប្រើជាមួយនឹងឪពុកម្ដាយជាមួយនឹងលោកក៏ដោយតែយើងទៅវត្តហើយមែនទេហ្នឹងហើយអញ្ចឹងបើជាសំណួរមិនមែនប្រើទេចាំតែប៉ុណ្្នឹងជាសំណួរមិនមែនប្រើទេព្រោះអាត្មាទៅស៊ីតនេះមានអ្នកគាត់នៅក្មេងៗគាត់ចេះតបថាហ៊ីលោកប្រើដែរលោកឆាន់ដែរមិនកុំជួយសោះអញ្ចឹងឮតែយាយថាប្រើលោកបាបប្រើលោកបាបលោកនៅតែត្នេឯងបនដំដោះហត់ចងប់ហើយលោកចាំមកដល់សម្មាទៅវិញបាត់អស់លីហ្នឹងហើយអញ្ចឹងសរុបមកវិញថាពាក្យប៉ុននឹងកូននឹងតើមានការគោរពម្ដាយឬអត់អញ្ចឹងណាហើយបើការមើលនោះវាជាការពេញចិត្តរបស់អ្នកម្ដាយនោះអាហ្នឹងវាមិនមែនជាទោសរបស់កូនទេប៉ុន្តែបើសិនតែម្ដាយអត់ចង់ផងយើងចេះតែប្រើគាត់អា
ាហ្នឹងទៅជាកំហុសរបស់យើងហ្នឹងហើយមានអីទៀតទេណាសូមក្រាបថ្វាយបង្គំព្រះអង្គខ្ញុំកណានេះមានចងល់ប៉ុណ្ណាចងល់ហ្នឹងអំពីពាក្យថាបន់បនហ្នឹងគឺបើយើងនិយាយឲ្យខ្លីថាការប្រព្រឹត្តដោយកាយវាចានិងចិត្តល្អណាអាហ្នឹងហៅថាបនដោយថាយើងទៅធ្វើបនយើងធ្វើអំពើល្អចុះពាក្យមួយដែលកណាមនុស្សមិនយល់ហើយវានៅតែមិនអស់ចិត្តកណាចង់ណែប្រគិនឲ្យព្រះអង្គមេត្តាជួយបញ្យល់អានឹងសំណួរហ្នឹងដូចជាបើនិយាយពីរឿងអ្នកធម៌វិញថាសំណួរទៀបទៀបសម្រាប់អ្នកធម៌ប៉ុន្តែកណានៅតែឆ្ងល់ពាក្យដែលឧបមាថាយើងនៅផ្ទះហើយមានអ្នកណាអ្នកដតីឬក៏ក្រុមគ្រួសារយើងគេទៅធ្វើបុណ្យនៅកន្លែងណាមួយហើយដល់មកវិញត្រឡប់មកវិញគេថាអូជូនបុណ្យផងដូចជាអ្នកខ្លះធ្លាប់ទៅឥណ្ឌាទៅឯណាណាមកដល់គេជួបយើងដែលគេរាប់អានយើងគេថាអូជូនបុណ្យផងហើយតើពាក្យបុណ្យហ្នឹងវាប្រកបនៅលក្ខណៈឬក៏អត្តន័យអច្ឆរិយៈយ៉ាងម៉េចបានជាដែលយើងអត់បានធ្វើសោះណាហើយគេមកជូនបុណ្យយើងហើយតើយើងបានទទួលដែរអត់បើយើងអត់បានធ្វើសោះទេគុណយើងអត់បានធ្វើសោះហើយគេអ្នកទៅនោះគេធ្វើបើនិយាយទៅពាក្យថាបុណ្យហ្នឹងដូចជាបង្កប់នៅអត្តន័យអច្ឆរិយៈឬក៏ចូលក្នុងនៃរបស់ព្រហ្មញ្ញសាសនាយ៉ាងម៉េចបានកណានកណានអត់តន់យល់ច្បាស់ទេគាត់ដែលគេថាមកជូនបុណ្យផងតើកណាបានទទួលទេបុណ្យហ្នឹងដែលគេជូនយើងហើយយើងអត់បានធ្វើសោះនេះតើអានឹងវាត្រឹមត្រូវឬក៏វាយ៉ាងម៉េចសមគុណចាស់មេត្តាអត្ថបាយឡើងស្មានលើកឧទាហរណ៍ស្ដាប់មួយណាឧទាហរណ៍អត្ថមាទៅមើលរឿងកំ្លែងអញ្ចឹងណាមើលរឿងកំ្លែងទៅជួបសត្វអ្នកកំ្លែងប៉កែមានសាក់លោមានអីចឹងណាឧទាហរណ៍ហើយញាតិញោមនឹងតាមពិតក៏ចូលចិត្តរឿងកំ្លែងដែរប៉ុន្តែរវល់មិនបានទៅមួយអាត្មាមកវិញអាចនឹងសួរគេលេងរឿងអីមែនទេហ្នឹងហើយសុបាយអត់គេលេងហ្នឹងមិនថាអូល្អណាស់មើលស្ដាប់ផងមើលយើងក៏និយាយរឿងកំ្លែងហ្នឹងប្រាប់យើងកាលមើលហ្នឹងសើចម្ដងហ៎ដល់និយាយប្រាប់គឺសើចម្ដងទៀតអ្នកស្ដាប់យើងចំហមាត់សើចមួយយ៉ាងណាឥឡូវសំណួរសួរថាពេលយើងទៅមើលរឿងកំ្លែងសុបាយអត់ពេលនិយាយប្រាប់គេទៀតសុបាយអត់អ្នកស្ដាប់យើងសុបាយមួយអត់សុបាយប៉ុនខុសគ្នាប៉ុនបើអញ្ចេះយើងនិយាយប្រាប់ក៏យល់ខ្លះដែរមែនទេពួកមានរឿងខ្លះពេលយើងនិយាយប្រាប់គេគេសើចអីតាអញ្ចឹងអ្នកស្ដាប់ដែលបងអោនចិត្តមកនោះវាសប្បាយដែរប៉ិនសួរថាសប្បាយក្នុងន័យអីយើងសប្បាយពីរដងពេលយើងទៅមើលខ្លួនឯងចិត្តយើងនឹងសប្បាយម្ដងអានេះបើយើងចូលចិត្តទេណាបើយើងអត់ចូលចិត្តទៅជាអ្នកកំ្លែងនឹងទៀតក៏ប៉ុន្តែដោយសារយើងចូលចិត្តចំចិត្តយើងនឹងក៏យើងសប្បាយចិត្តទៅ
ដល់ពេលយើងវានៅសន្សំអាសេចក្តីសុបាយចិត្តហ្នឹងយើងចង់ទៅប្រាប់គេឃើញណាចង់ឲ្យគេសុបាយដែរក៏និយាយរឿងហ្នឹងប្រាប់គេប៉ិននិយាយដល់តែអ្នកចង់អាកំ្លែងហ្នឹងដែរទេណាបើមនុស្សគេស្អប់ធុញរឿងកំ្លែងនិយាយទៅគឺធុញដេកពួនណាដូចពេលយើងឲ្យប៉ុនអ្នកខ្លាំងប៉ុនស្អីយកក្រងមកដាក់ហ្នឹងបើគេអត់ចូលចិត្តផងហ្នឹងស្មាល់កាន់លើកឧទាហរណ៍ហ្នឹងឲ្យយល់សិនហើយបាត់ទាញមកប៉ុនហ្នឹងមានន័យថាម៉េចភាពសប្បាយរីករាយវាមិនដូចគ្នាទេគ្រាន់តែបងអោនទៅក្នុងរឿងតែមួយយើងបានទៅឃើញទស្សនភាពផ្ទាល់ឬសំឡេងផ្ទាល់កាយវិការផ្ទាល់អញ្ចឹងអារបៀបនៃចិត្តរំភើបរបស់យើងនឹងផ្សេងនៅពេលដែលយើងមកនិយាយហ្មងទៀតយើងមិនមែនកំពុងឃើញកំពុងឮទេគឺជាការ reimagine ជាការសម័យសម័យឡើងវិញហើយនិយាយឡើងវិញអញ្ចឹងចិត្តយើងនឹងអាចត្រេកអរហ្មងទៀតតែវាមិនពុះកជ្រុលដូចអាទី1ហ្នឹងទេមែនទេហ្នឹងហើយហើយដល់តែអ្នកស្ដាប់ពីយើងបើគាត់ចូលចិត្តរឿងកំ្លែងដែរក៏គាត់ចោលមាត់ស្ដាប់ចឹងទៅហើយគាត់ក៏សប្បាយដែរទៅប៉ុន្តែក្តីសប្បាយរបស់គាត់ខុសពីយើងសប្បាយលក្ខណៈស្ដាប់មិនមែនក៏សប្បាយតាមមើលសប្បាយតាមអីដូចយើងឯងអញ្ចឹងបាត់បននឹងវាចែកអញ្ចេះមួយធ្វើដោយខ្លួនឯងមួយទៀតឲ្យចែកសេចក្តីល្អនឹងតអ្នកដតេចែកនឹងមានន័យថាពរនីពរនីអំពីសេចក្តីល្អនឹងប្រាប់គេដើម្បីឲ្យគេគ្រប់គ្រងសេចក្តីល្អនឹងអ្នកណាដែលគ្រប់គ្រងសេចក្តីល្អនឹងក៏សប្បាយចិត្តជាមួយនឹងសេចក្តីល្អនឹងគេហៅថាអនុមោទនាក្នុងន័យថាឧទាហរណ៍បនគឺជាសេចក្តីល្អដូចញោមលើកអញ្ចឹងណាឥឡូវយើងទៅធ្វើស្ពានមួយជាប្រយោជន៍ដល់អ្នកឆ្លងយើងសប្បាយចិត្តណាតាំងពីធ្វើហើយនឹងមកយើងក៏មកជួបមិត្តភ័ក្តិបងឲ្យខ្ញុំបានធ្វើស្ពានហើយយើងរៀបរាប់ឲ្យគាត់យល់សំខាន់គាត់យល់បើគាត់អត់យល់គាត់ខាសាធុមិនដឹងស្អីដែរនោះដល់ពេលគាត់យល់គាត់ក៏ឯកភាពថាអំពើរបស់យើងនឹងគឺជាអំពើល្អមែនខ្ញុំពេញចិត្តណាស់ខ្ញុំសប្បាយចិត្តណាស់បានបងឯងធ្វើប្រយោជន៍ដល់សង្គមអញ្ចឹងខ្ញុំសូមត្រេកអរខ្ញុំសូមគាំទ្រអញ្ចឹងអនុមោទនាហ្នឹងណាស្មើនឹងការគាំទ្រស្មើនឹងការឯកភាពឬក៏គ្រប់គ្រងសេចក្តីល្អដែលអ្នកនោះកំពុងនិយាយរៀបរាប់បើចិត្តនឹងមិនទៅទេគ្រាន់តែសាធុសាធុនឹងស្អីទេអាហ្នឹងក៏មិនមែនទេគ្រាន់តែប្រពៃណីឯងឥឡូវចែកបុណ្យជូនបុណ្យអាចខ្លាយជាប្រពៃណីបានហើយធាតពិតការអនុមោទនាបុណ្យណាមនុស្សទល់តែមានសន្តានចិត្តបុណ្យមែនបានអនុមោទនាបុណ្យនឹងវាកើតណាអញ្ចឹងបានបុណ្យពពុទ្ធថាអសាធារណមញ្ញេសង្ឃមិនទូទៅដល់ជនតន្ត្រីទេអចោរហរណោនិធិចោលួចអត់បានមានន័យថាបើនរណាមានចិត្តអាក្រក់ចំពោះយើងអ្នកធ្វើបុណ្យអ្នកនោះគ្មានទទួលឥទ្ធិពលបុណ្យរបស់យើងទេទល់តែអ្នកណាអបអរសាទរជាមួយយើងទើបសេចក្តីសុខនឹងវាកើតក្នុងចិត្តរបស់អ្នកនោះយល់ទេហ្នឹងហើយឧទាហរណ៍យ៉ាងទៀតយើងឲ្យកូនទៅរៀននៅសាកលវិទ្យាល័យឬក៏ទៅរៀនយក Master អ្នករៀននរណាគេកូនអ្នកចេះនរណាគេពេលកូនប្រឡងជាប់គាត់សុបាយអត់គាត់ក៏ទេទូរស័ព្ទប្រាប់មកយើងថាម៉ែកូនប្រឡងជាប់ហើយយើងសុបាយអត់អាធិធសុបាយរបស់យើងហ្នឹងដូចជាបនអនុមោទនាប៉ុន្តែចំណេះនៅតែកូនកូនគ្រាន់តែប្រាប់ពីភាពជោគជ័យរបស់គាត់ដោយសារយើងស្រឡាញ់កូនផងយើងចូលចិត្តអំពើដោយកូនខំព្យាយាមនឹងផងនៅពេលដែលដឹងថាកូនជោគជ័យយើងក៏ត្រេកអរដែរទៅចឹងបានជានៅក្នុងអនុមោទនាហ្នឹងបុណ្យដែលយើងទទួលពីគេហ្នឹងព្រះអង្គឲ្យឈ្មោះថាអនុមោទនា
អនុមោទនាមិនមែនបុណ្យធ្វើទេគឺបុណ្យអនុមោទនាមោទនៈប្រែតរីករាយប្រែតត្រេកអអនុនឹងប្រែតតាមគេមានន័យថាឃើញគេធ្វើល្អក៏រីករាយតាមគេខណៈដែលមនុស្សចេះគ្រប់គ្រងសេចក្តីល្អគ្រប់គ្រងអំពើល្អមនុស្សនឹងអាក្រក់ឬក៏ល្អមានតែមនុស្សល្អទេដែលចេះគ្រប់គ្រងអំពើល្អដូច្នេះហើយអ្នកណាដែលចេះគ្រប់គ្រងអំពើល្អនឹងឯងឈ្មោះថាជាអ្នកកើតបុណ្យនៅក្នុងចិត្តធ្នាក់អនុមោទនាប៉ុន្តែយើងកុំថែមថាបាទអនុមោទនាបានហើយមិនធ្វើឯងចាំត្រអមកទៅចិត្តវាមិនអាចដូចយើងថាទេមនុស្សដែលអាចអនុមោទនាបានគឺមនុស្សនឹងពេញចិត្តហ្មងបើគាត់ធ្វើបានក៏គាត់ធ្វើដែរប៉ុន្តែកលៈទេសៈខ្លះក៏អត់ដឹងក៏អត់បានធ្វើដល់បានឃើញគេធ្វើគាត់ត្រេកអរទៅហើយបើយើងនិយាយថាបាទបើអនុមោទនាបានចាំបាច់ធ្វើអីអាហ្នឹងប្រមាទហើយលែងកើតបុណ្យហើយកើតចិត្តប្រមាទវិញបាត់ហើយអញ្ចឹងបុណ្យសំដៅទៅលើសភាវៈដែលល្អផ្នែកផ្លូវចិត្តហើយវាបញ្ចេញសកម្មភាពតាមផ្លូវកាយធ្វើអំពើល្អសម្រាប់គ្រួសារក៏ដោយសម្រាប់សង្គមក៏ដោយស្អីក៏ដោយដែលចេញពីចេតនាល្អអញ្ចឹងណាប៉ុន្តែដូចស្មាថាអញ្ចឹងរាល់ថ្ងៃការចែកបុណ្យនិងការអនុមោទនាបុណ្យហ្នឹងវាមិនសូវដូចពុទ្ធបរិញ្ញាទេវាគ្រាន់តែខ្លាចជាប្រពៃណីគាត់ថាអូខ្ញុំថ្ងៃនេះបានធ្វើបុណ្យអនុមោទនាក៏សាធុទៅទាំងដែលមិនតន់ដឹងថាទៅបន់នឹងស្អីគេមែនទេធាតពិតការដែលអាចអនុមោទនាបានវាក្តាប់ផ្ដើមពីការយល់សិនយល់ថាតើគេធ្វើល្អមែនអត់គេធ្វើបន់មែនអត់ហើយជាបន់ដែលយើងពេញចិត្តមែនអត់អម្នាក់គាត់បំរើមាតាបិតារបស់គាត់ជាអំពើបន់ណាបន់យើងដឹងថាក្មេងនឹងល្អក្មេងនឹងជាក្មេងកតញ្ញូយើងអត់ចំណែននេះក៏យើងគំត្រួហើយក៏ត្រេកអរតាមថាណាកូនល្អក្មេងល្អធ្វើទៀតទៅអ៊ំគំត្រួអាខណៈដែលគំត្រួសេចក្តីល្អនឹងឯងដែលហៅថាអនុមោទនាចំណែកបុណ្យអ្នកដល់តែល្អប៉ុន្តែខណៈគេលោយើងវាយល់មិនដល់ថាតើការចែកបុណ្យក្នុងន័យអីបើសិនតែយើងទៅធ្វើបាទទៅធ្វើណាណីមកវិញខណៈអួតទេមិនមែនបុណ្យទេណាមិនចែកបុណ្យទេណាអីខ្ញុំទៅធ្វើដំណងទឹកបានមួយជីកស្រះបានមួយប៉ុន្តែមិនក្នុងនីឲ្យគេជ្រះថ្លាទេចង់អួតចង់អួតប្រាប់ថាប៉ណេះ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 អាហ្នឹងមិនមែនបុណ្យទេអាហ្នឹងផ្សាយយីហោផ្សាយពាណិជ្ជកម្មឯស្មាក៏ឃើញវាចឹងច្រើនដែរហ្នឹងអូថ្ងៃនេះទៅធ្វើនោះអស់ប៉ណេះម៉ឺនប៉ណេះម៉ឺនប៉ណេះហ្នឹងហើយទៅប៉ណេះអស់ប៉ណេះខ្ញុំជួយអ្នកនេះខ្ញុំជួយអ្នកនោះយើងមើលអាថូននៃការនិយាយវាមិនមែនជាការចែកបុណ្យហ្នឹងកំពុងចែកឈ្មោះកំពុងចែក credit ហ្នឹងអាហ្នឹងមិនមែនជាការចែកបុណ្យទេចែកបុណ្យវាផ្ដើមចេញពីចិត្តល្អយើងចង់ពង្រីកសេចក្តីល្អហ្នឹងឲ្យមនុស្សរៀនធ្វើសេចក្តីល្អឲ្យបានច្រើនមកចេះនិយាយច្រើនពេកខ្ញុំចាប់យកបានខ្លះអត់ឬក៏មិនតន់បានណាបាទសាធុបាទចាំមានកូនសំណួរមួយទៀតឥឡូវជាជក់សំណួរសួរវាទៅតាមភាសារដ្ឋដែលយើងនិយាយហ្នឹងវាថាដូចថាអូខ្ញុំទៅធ្វើប៉ុនអ្នកខ្លះថាធ្វើទៅគេលោកនេះទៅធ្វើប៉ុនទៅគេលោកប៉ុនជួយ
ណែអាហ្នឹងក្នុងន័យថាបនជួយត្រឡប់មកវិញហ្នឹងហើយហ្នឹងយ៉ាងម៉េចកណាដូចជានៅតែនៅទស្សៈស្ទើដូច្នេះមានន័យដូចកណាណែប្រគេនសំណួរមុនហើយតើពាក្យថាបនហ្នឹងវាប្រកបនៅន័យខ្លឹមសារជាអច្ឆរិយៈឬក៏តាមរបៀបព្រហ្មញ្ញសាសនាហ្នឹងដូចថាមហិទ្ធិឫទ្ធិណាពេលយើងធ្វើបនច្រើនទៅក្រែងលោកបនវាជួយណាដោយគុណមានសន្តិការថាមនុស្សថ្ងៃទូទៅច្រើនតែនិយាយដូចថាយកគេឈ្មោះណាធ្វើបន់ហ្នឹងទៅធ្វើដងទឹកបានប្រមាណតម្លៃប្រមាណណាអាហ្នឹងដូចគុណមាននេះឲ្យសន្តិការឲ្យថាដូចជាបច្ចេកយីហោយក credit អីអញ្ចឹងគុណប៉ុន្តែកណានៅមានសំណួរដែលឆ្ងល់ថាតើបន់ហ្នឹងវាជួយត្រឡប់មកវិញទេឬក៏ពាក្យហ្នឹងគ្រាន់តែពាក្យចាស់គាត់និយាយដើម្បីចង់ណែនាំឬក៏ចង់ឲ្យយើងធ្វើអំពើល្អទៅដោយគាត់ទេគាត់ណាសុំប្រគេនពាក្យបន់គឺសំដែងឡើងដោយបុគ្គលដែលបានត្រាស់ដឹងហើយប្រតិស្អាតណាពុទ្ធណាប្រតិល្អជាប្រតិអត់ពិពាក់និយាយរួមទៅបនវាជាថ្នាំសម្រាប់ព្យាបាលរោគចិត្តរូបកាយយើងបើកើតរោគយើងត្រូវការរូបផ្សេងផ្សេងជាធម្មធាតុផ្សេងផ្សេងជារូបដូចគ្នាជាថ្នាំដើម្បីចូលទៅព្យាបាលសម្រាប់មេរោគក៏ប៉ុន្តែបនគឺជាធម្មធាតុមួយយ៉ាងសម្រាប់កម្ចាត់បាបក្នុងចិត្តកិច្ចបោះកុសលឬក៏បនហ្នឹងមានឈ្មោះថាអកុសលវិធានសនរៈសង្ឃកិច្ចការទួលនីតិរបស់បនគឺកម្ចាត់អបាបក្នុងចិត្តហ្នឹងមកឧទាហរណ៍ឥឡូវស្អីជាទូបនខ្លះជាធម្មតាចិត្តយើងចំណែនគេសួរថាខណៈពេលដែលយើងចំណែនគេនឹងសោកអត់ចិត្តយើងនឹងអត់សោកទេចឹងតួចំណែននេះជារោគផ្លូវចិត្តណាជារោគផ្លូវចិត្តយើងឥឡូវដល់ចិត្តស្គួតបានទៅរោគពេទ្យអាខណៈចំណែនគេអត់ដឹងថារោគចិត្តទេជារោគចិត្តបើវាមិនមែនជារោគយើងសោកបាត់ហើយពេលប្រច័នប្តីអីនឹងស្អីក៏រោគអ៊ីសាហើយនោះហ្នឹងហើយអ៊ីសាប្រហែលតែប្រច័នប្រហែលតែចំណែននោះហ្នឹងហើយគណៈនឹងចិត្តនឹងការរោគបាត់ការរោគបាត់ឃើញគេរស់ស៊ីមានបាននោះចិត្តនោះអួលឧទាហរណ៍ណាឧទាហរណ៍មកតឃើញផ្ទះពីរជាន់អីចឹងឯងទៅទូជាងគេអួលក្នុងចិត្តអាហ្នឹងឯងទួបាបមនុស្សវិនិច្ឆ័យអាទួបាបនឹងមិនឃើញមកជាជឿសាសនានេះសាសនានោះឲ្យលៀងបាបហ្នឹងលៀងឡើយមិនបើនៅក្នុងបេះដូងនេះដាក់ទឹកស្អីទឹកអាស៊ីតលៀងទៅវាមិនជ្រះទេមែនអត់តួអ៊ីសាតួចំណែននឹងតួបាបដល់កំតិចសេចក្តីសុខផ្លូវចិត្តរបស់យើងប៉ុន្តែវាមានស្អីថាទល់តែបុណ្យបានលៀងវាបានបុណ្យនឹងស្អីគេតួមុទិតាអតោសៈជាតួចេតសិកមួយទៀតដូរមកមុទិតាវិញដូរវិធីគិតធូរនឹងកើតមកអត់ចំណែនទេឈប់ចំណែនថាគេមានផ្ទះធំជាងអញអីចឹងអត់ទេស្រាប់តែអបអរសាទរវិញអូណោះគាត់ខំណាស់គាត់ប្រឹងសុំតបាន
ហ្នឹងហើយក៏មកចូលរួមអបអរសាទរអញ្ចឹងទៅអាចណែនក៏យើងអត់បានអីតែបើយើងអបអរសាទរយើងដេកជាសុខស៊ីព្រះអង្គថាបុណ្យឲ្យផលជាសុខប៉ិនយើងវាច្រឡំយើងច្រឡំថាងទៅធ្វើបុណ្យសិនទៅធ្វើនេះធ្វើនោះក្រោយលោវាបាននេះបាននោះច្រឡំបាត់បុណ្យពិតជាមានឥទ្ធិពលមែនដូចទឹកអញ្ចឹងក្តៅងូតភ្លឹបតិចភ្លាមអញ្ចឹងទួកមុតិតាកន្លែងហ្នឹងដែលយើងគ្រាន់តែឃើញគេបានផ្ទះច្រើនអញ្ចឹងទៅក៏យើងអបអរសាទរបាត់ចំណែនបាត់បាត់អាសេចក្តីទុកពលអញ្ចឹងណាអោមួយទៀតឃើញគ្នាល្ងងធ្វើវាមិនត្រូវខឹងភ្លាមសួរតែខឹងហ្នឹងស្អីគេទួបាបក្នុងចិត្តអានេះល្ងងឯងល្ងងជេរទៀតមែនទេខឹងណាអញ្ចឹងណាអ្នកក្តៅនួនយើងស្អីទៅលៀងអានោះទួបន់មកលៀងបានទួបន់មិនលៀងបានស្អីជាទួបន់ពេលហ្នឹងគឺករណាទួករណាដែលភាពស្អាតរបស់ចិត្តហ្នឹងអាណិតភ្លាមមកហេតុតែគ្នាល្ងងណោះធ្វើប៉ុណ្ណឹងមិនបានផងហើយធ្វើការងារបន្តិចប៉ុណ្ណឹងធ្វើមិនកើតផងហើយគ្នាទៅធ្វើអីណោះអញ្ចឹងមានអខំបយលគ្នាទៅឃើញចិត្តវិតិចហ៎សុកហ៎សុកវិធីរស់សុកប៉ុណ្ណឹងអញ្ចឹងទេមិនមែនពិធីទេពិធីកឋិនពិធីចូលឆ្នាំវិធីអាហ្នឹងប្រពៃណីទេមិនមែនប៉ុណ្ណេប៉ុនវាចង្រៃមែនទេដោយសារគេយកប៉ុនយកទៅភ្ជាប់នោះហ្នឹងខូចប៉ុននោះអាលិញហើយដល់ហើយគេថាអូមនុស្សនេះទៅធ្វើប៉ុននេះទៅធ្វើប៉ុននោះមែនទេដែលពពុទ្ធបង្រៀនថាអញ្ចឹងបានស្មាចូលចិត្តលោកឥណ្ឌាមួយលោកសូត្រគាថាអីទៅចប់លោកបុយលចប់លោកបុយលដើម្បីអ្នកស្ដាប់យល់ថាហ្នឹងថាម៉េចហ្នឹងហើយយើងទៅសូត្រសូត្រជាប់ហ្នឹងថាអីអាត្មាស្ដាប់លោកសូត្រគាថាមួយអាត្មាសូត្រគាថាឥណ្ឌាមួយទៅបុញ្ញាញ់ជេបរិសោកហិរាកៃរាទេនឹងបណបណងតំហេឆន្ទឹងកៃរាធសុខពញ្ញាសោជយោដែលលោកថាបានលោកថាធម្មតាបញ្ញញ្ញេពុរិសោកៃរាកៃរាទេនឹងបណបណងតំហេឆន្ទឹងកៃរាធសុខពញ្ញាសោជយោអញ្ចឹងលោកបញ្យលបយលមួយចប់ចឹងទៅបានលោកសូទៀតយល់ហ្នឹងហ่าបនព្រះអង្គបង្រៀនថាឲ្យធ្វើរឿយរឿយដល់យើងចាប់បានរឿយយ៉ាងម៉េចម្សិលទៅម្ដងសឹងអស់អីស៊ីហើយបន្តិចរីនេះបន្តិចរីនោះវាអត់យល់តាមបំណងដែលពុទ្ធបរៀនថារឿយរឿយឥឡូវហ្នឹងព្រះអង្គថាសេចក្តីល្អត្រូវធ្វើឥឡូវហ្នឹងឥឡូវណាកំពុងខឹងហ្នឹងកំពុងធ្វើនឹងកំពុងបើកឡានកំពុងស្អីទាំងអស់ហ្នឹងត្រូវចម្រើនបុណ្យទៅកំចាត់បាបបានឃើញទេអឺបើកឡានតាមផ្លូវខណៈឃើញអង្គប្រឡងមកក៏យើងគិតថាម៉ែគេម៉ែយើងមិនដឹងណាឈឺទេឃើញទេយើងអែបឲ្យគេទៅទៅបុណ្យអាហ្នឹងថាបុណ្យរឿយរឿយគ្រប់ពេលគ្រប់វេលាដល់យើងអត់ដឹងបុណ្យហ្នឹងឃើញនៅស្រុកយើងឯងគ្មានស្រុកណាច្រើនពិធីបុណ្យជាងស្រុកយើងហ្មងទេប៉ុនមើលមនុស្សខណៈគ្នាក្លាប់ឡានជ្រុះបាយហ្នឹងនាំគ្នារស់យើងអស់រស់យកអស់លីងពួកអីប៉ុនសួរអ្នកទាំងអស់គ្នាដែលទៅបញ្ចុះសីមាទេដែលទៅកឋិនទៅឯងជុំបិណ្ឌទៅឯងមិនមែនទៅធ្វើបុណ្យទេទៅប្រាថ្នាថែម
ទៅចង់បានថែមមិនជាតែនិយាយទៅគេថាអាត្មាបំបត្តិប្របីនៃទេណាអានឹងរឿងគេថាទុកគេថាចេះប៉ុនអ្នកយល់បានដឹងអាត្មាថាពិធីបុណ្យដ៏ច្រើនរាល់ថ្ងៃអញ្ចឹងអាត្មារាល់ថ្ងៃចូលចិត្តពិធីទុយទុយអញ្ចឹងបានអង្គុយនិយាយគ្នាស្រួលបានអង្គុយនិយាយគ្នាស្រួលអាត្មាអាចនិយាយឲ្យយល់ថាប៉ុននឹងស្អីអីប៉ុនធំធំមែនតើនឹងបាក់និយាយមេក្រូលឺមឈ្នះមនុស្សហ្នឹងហើយហើយនឹកឃើញសម័យប្រពន្ធដែលមានប៉ុនធំណាញាតិញោមសិក្សាមើលជួនកាលតែ2-3នាក់ក៏ព្រះអង្គទៅម្នាក់ក៏ព្រះអង្គទៅដែរឲ្យតែនិយាយទៅយល់ហ្នឹងហើយមិនបានស្មានថាពិធីទាំងឡាយមិនអាចផលិតមនុស្សឲ្យល្អបានព្រោះអីព្រោះអត់ទៅបយល់ទេទៅដល់ឲ្យសុំទីហោថាឥឡូវចូលឆ្នាំទៀតហ៎ចូលឆ្នាំណាក៏ដោយមិនបាច់ថាឆ្នាំខ្មែរឆ្នាំស្អីក៏ដោយបើត្រឹមរសាប្របីនៃអូខេនឹងស្មានថាប្របីនៃណាលោកជាតិសាសមួយមួយវាតែងមានប្របីនៃប៉ុន្តែយើងអត់ព្រមថាពិធីប្របីប្របីនៃទេយើងថាពិធីបុណ្យខូចបុណ្យទៀតព្រោះបុណ្យមិនមែនធ្វើចឹងទេបុណ្យមិនមែនបលំបកៅចឹងទេបុណ្យស្អាតណាស់ពីក្នុងមកស្អាតណាស់អាត្មាទៅបរាំងលេងអាចារ្យមួយគាត់នាំវិញអាត្មាចង់តែសោចកដាលវងហ្នឹងហើយដល់ពេលគេធ្វើពូនភ្នំសាច់ធំចឹងទៅហើយគេថតនេះថតនោះអាត្មាគិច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 ដឹងគេវេថាម៉េចទេវេថាក្តាមទាំងឡាយអើយមន់ទាំងឡាយអើយនឹងត្រីទាំងឡាយអើយសัตว์អីណានៃទាំងឡាយអើយដែលខ្ញុំសម្លាប់អ្នកហើយហ្នឹងហើយព្រោះយើងឃ្លានអីណានៃសូមឲ្យរួចកម្មរួចពៀអូយតើថាបនបែបហ្នឹងណាជាតិក្រោយកើតនៅក្នុងអំពើពុកអលួយទាំងអស់ហ្នឹងណានាំអ្នកទាំងអស់គ្នាទៅកើតក្នុងប្រទេសណាដែលពុកអលួយពួកយើងពុកអលួយតាំងពីធ្វើបនម៉េះសន្លប់គេហើយទៅធ្វើពិធីកម្មប៉ុន្តែដ៏មែនតែនយើងមិនមែនត្រូវការចឹងទេឧទាហរណ៍ថានៅពេលពេលឃើញតឡាការកាត់ក្តីអយុត្តិធម៌យើងខឹងហ៎មែនទេហ្នឹងហើយប៉ុន្តែដល់ពេលយើងធ្វើធ្វើតែហេតុនៃអំពើពុកអលួយធ្វើឲ្យប្រពន្ធនឹងខ្លាចជាបុគ្គលពុកអលួយលេខ1ក្នុងលោកពួកអីយើងទៅសុំព្រះអង្គអើយកុំឲ្យខ្ញុំមានពៀបើព្រះអង្គព្រមស្មាឈប់ផ្វាញ់គុំព្រះអង្គព្រះអង្គខូចជួយមនុស្សខូចមានឥឡូវសាឥឡូវទៅសម្លាប់គេហើយស្រាប់តែមកដល់បនព្រះអង្គហើយព្រះអង្គជួយឲ្យណែឯងទៅលួចទៀតកុំឲ្យគេចាប់បានរហូតស្មានថាព្រះអង្គខូចប៉ុន្តែពិតព្រះអង្គមិនធ្វើចឹងទេមែនទេឃើញឃើញវិធីទាំងអស់ហ្នឹងមិនអាចធ្វើឲ្យមនុស្សល្អបានទេពីព្រោះអីមនុស្សអត់សារភាពកំហុសទេមនុស្សទៅសុំរួចខ្លួនតាមិនដឹងទោសហើយណាបើដឹងទោសមនុស្សហ៊ានទទួលខុសត្រូវលក្ខណៈសុំទោសត្រូវមាន3ទី1ដឹងថាខុសមែនដឹងណាដឹងថាអានឹងខុសមែនហ្មងមិនដល់អ្នកដតីរំលឹកទេទី2ស្ដាយកំហុសនឹងមិនគួរធ្វើអញ្ចឹងទេទី3តាំងចិត្តថាឈប់ធ្វើអញ្ចឹងទៀតនេះទៅជាលក្ខណៈសុំទោសប៉ុន្តែមើលរហងៃតាម Facebook ក៏ដោយណែប្រមាថអីបន្តិចដាក់ឲ្យសុំទោសភ្លាមសុំទោសចឹងស្មានមិនយល់ទេមែនទេគេមានសុំដល់ចិត្តឯងមែនហ្នឹងហ่าតាមមិនសុំទោសចេះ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 
អាហ្នឹងកាន់តែគេខ្លាចហ្នឹងមានសុំតោះស្អីគេសុំតោះហើយពីក្រោយចេះមិនដែរមែនទេណាយពិធីបន់ឥឡូវហ្នឹងពិធីបន់នេះពិធីបន់នោះបន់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 ខូចពាក្យបន់អស់លីងធាតុពិតកំពុងតែដើរប្រច្រាស់ជាមួយនឹងបន់មេគារបស់ពុទ្ធមិនអញ្ចឹងទេជប៉ុនគេកំពុងធ្វើបន់មែនតើទឹកចំនួននេះណាគ្រោះថ្នាក់ឯណាគេរៃលុយទៅជួយនឹងដាក់ចំគោដៅហ៎ចំអញ្ចឹងបានញោមខ្លះក៏អត់ចេះអនុគ្រោះឲ្យញោមឲ្យជំនះធ្វើបន់យ៉ាងខ្លាំងដល់ពេលមានរឿងបន្តិចអត់ចេះអនុគ្រោះគ្នាអញ្ចឹងបានអាត្មានៅនឹងអង្គុយគិតថាពិធីបន់ទាំងឡាយមិនអាចផលិតមនុស្សឲ្យល្អបានទេកាន់តែធ្វើឲ្យមនុស្សយ៉ាប់ញ័យគ្នាហើយឮស្មាថាអញ្ចឹងកុំតន់អាលថាម៉េចទៅគិតសិនខឹងស្មាអត់ចំណេញទេខឹងស្អីគេទូខឹងហ្នឹងតោសៈហើយតោសៈហ្នឹងស្អីគេហើយបាបណាគេបាបអ្នកខឹងហ្នឹងបើយកទៅគិតយើងអាចគិតឃើញមែនទេញាតិញោមគិតថាបើសិនជាពិធីបុណ្យទាំងឡាយអាចជួយមែនណាខ្មែរយើងដឹងមានដល់ណាពូពិធីបន់ច្រើនជាងអូស្ត្រាលីច្រើនជាងអាមេរិកាំងច្រើនជាងបារាំងច្រើនជាងប្រទេសអភិវឌ្ឍន៍ទាំងអស់ហេតុអីរឿងទាំងឡាយកើតមានហេតុតើកាលណាមនុស្សកពូនស្អីកាន់តែច្រើនវាចេញទៅជាមនុស្សអាត្មានិយមកាន់តែច្រើនឥឡូវយើងមើលរាល់ពិធីបន់ទាំងអស់មិនដែលធ្វើឲ្យមនុស្សជ្រះថ្លាទេអាត្មាមើលមិនដែលធ្វើឲ្យមនុស្សជ្រះថ្លាធ្វើដោយអត់ចង់បានអីទេឧទាហរណ៍ប្រកាសកសាងវិហារអោចូលមកថាបានអានិសង្ឃច្រើនកើតជាតិណាណាយកអានិសង្ឃមកដាក់ពីមុខភ្លាមបរៀនមនុស្សឲ្យចង់បានអីមួយឃើញទេដើម្បីឲ្យចង់បានអីមួយបានចេញរាប់ពាន់រាប់ម៉ឺនដុល្លារទៅមើលទៅដូចធ្វើប៉ុនមិនមែនគាត់ទិញឋានសួគ៌របស់គាត់ទេស៊ីហ្នឹងអាអញ្ចឹងបានធ្វើពហិរក៏ដោយខ្លះតដើមធ្វើតបូលតដើមធ្វើឲ្យនេះធ្វើឲ្យនោះបានខ្ពស់ជាងគេអាខាងក្រោមចាក់ចោលក្នុងដីអត់ធ្វើទេស៊ីញញឹមពិចារណាមើលការនាំធ្វើប៉ុនបែបហ្នឹងវាបានតែសមិទ្ធផលទេតែមនុស្សអត់បានទេដោយថ្មពិចារណាឃើញអាតំណឹងបានថ្មធ្វើវត្តពោធិសត្វមួយចិត្ត20ឆ្នាំថ្មមិនដែលរីអង្គាសម្ដងថ្មទុកចោលហ្នឹងណាចង់ធ្វើដាក់មិនធ្វើហីដាក់មែនអាថ្មខាត់លុយការប្រពន្ធនេះណាមែនអត់ឥឡូវញាតិយកមើលថ្មមកប៉ុន្មានឆ្នាំថ្មតើទេសនាទៅប្រម៉ូតអីទៅចូលលុយប៉ុនវត្តណូណូវាចឹងអាចមកវានៅហ្នឹងចិត្តហើយចិត្តហើយប៉ុន្តែថាខ្វះទេហ្នឹងធ្វើចិត្ត20ឆ្នាំអត់ពហិយទេប៉ុន្តែនិយាយថាអត់ពហិយហ្នឹងទៅនិយាយឥឡូវហ្នឹងព្រោះមានអ្នកធ្វើហើយហ្នឹងមានអុកញ៉ាម្នាក់គាត់ទៅឃើញអត់ពហិយអញ្ចឹងគាត់សុំហ្នឹងប៉ុន្តែសួរថាអាត្មាទៅកើតទុកអីរឿងសំណងអាត្មាដាក់គោលការណ៍មួយថាមនុស្សបង្កើតសំណងមិនមែនសំណងបង្កើតមនុស្សទេឥឡូវកើតអាយុតែបន្តិចទេវត្តនឹងនៅពោធិសាត់ភាសាមួយដូចគុណមិញហ្នឹងលោកសួរពីព័ត៌មានថាបានប្រាប់លោកថារាល់ថ្ងៃមិនថាយ៉ាងម៉េចទេខ្លាចជីវិតគំរូជាអំណួតមួយសម្រាប់ខេត្តពោធិសាត់ពេលអធិការខាងសិក្សាអធិការចុះទៅពិនិត្យគឺបានវត្តថ្មហ្នឹងឯង
បើទៅវត្តផ្សេងផ្សេងបើសាលាពុទ្ធកកដិបកដបកដិបកដបនោះហូរសិស្សមកប្រជុំអង្គុយមិនឃើញទេឥឡូវវត្តដែលមានលោកច្រើនមានតែវត្តប្រមាណទេវត្តកំពង់កសាំងអានឹងបើកអនុសាល័យហើយវត្តខ្មែរនឹងខ្មែរបើកបឋមលោកច្រើនមានតែ2វត្តហ្នឹងឯងមាន2ឬ3ហ្នឹងឯងខ្មែរដាំមនុស្សសិនពីព្រោះមនុស្សនឹងឯងចេះថែអាសាវត្តហ្នឹងប៉ុន្តែខុសពីហ្នឹងភិកច្រើនធ្វើពហិមុនខ្មែរធ្វើមនុស្សមុនយល់ទេយល់ដល់ខ្មែរធ្វើមនុស្សហើយខ្មែរដើរលេងសេរីឥឡូវនេះការងារគេនៅទៅដដែលបើយើងអត់ដាំមនុស្សអស់ពីម្នាក់ហ្នឹងទៅអញអញឯងពេញក្នុងអញហ្នឹងស្អីណែឥឡូវដាំគេគេដោះទៅឥឡូវខ្លាយជាគ្រូអភិធម្មគ្រូវិន័យគ្រូស្អីគេមានអស់ហើយអត់ថ្មឡើងជាង2ឆ្នាំកន្លះហើយគេមិនអីផងទោះថ្មងាប់ទៅទៀតក៏គេណោទៅដែរមានស្អីទៀតមែនទេឃើញស្រួលទេដាំមនុស្សមនុស្សអ្នកបង្កើតស្អីស្អីទាំងអស់ចឹងមើលប្រទេសអភិវឌ្ឍគេយកចិត្តបដោះមនុស្សមនុស្សតកាលណាដោះមួយចេះមានគំនិតធ្វើនេះធ្វើនេះធ្វើនេះទៅនេះឯងសំណងធ្វើមុនតិចទៅវាចាស់មែនទេនឹងចឹងចឹងបានអាត្មាធ្វើស្អីក៏ដោយចិត្តដីទៅធ្វើធំហ្នឹងអាត្មាគ្មានដាក់ឈ្មោះញោមណាមួយទេអត់ត្មងអ្នកខ្លះចូលដល់10,000 ដុល្លារក៏មានដែរប៉ិនអាត្មាប្រាប់ចឹងបើចង់បានឈ្មោះយកលុយវិញបើអាត្មាអ្នកនាំធ្វើអាត្មាមិនដាក់ដែរនោះបាច់ប្រកាសទេអាត្មាគ្រាន់ធ្វើគ្រាន់តែនាំគេធ្វើចឹងទៅមិនបាច់ថាអូកសាងដោយលោកគ្រូសាធិយានោះអាត្មាគ្មានលុយណាចូលគ្រាន់តែបើឱកាសញាតញោមធ្វើមិនធ្វើមានតែខាតអីអាត្មាហើយអ្នកខ្លះថាខ្ចីលុយគេធ្វើងាប់ហើយមកឈឺក្បាលស្អីថ្ងៃណាហើយថ្ងៃហ្នឹងទៅពាក់គេឲ្យចាំងអាដេញដើររៃលុយគេមិនស្រួលទេណាមិនអត់ព្រះឲ្យស្រួលព្រមស្រួលព្រះឲ្យផ្លូវស្រួលអ្នកបួសនឹងព្រះឲ្យផ្លូវស្រួលប៉ិនអត់ព្រមស្រួលជាពិបាកហ្នឹងហើយហើយដល់ពេលអាចពាក់គេដូចចៅតិការមួយនៅកំពោសាត់ហ្នឹងដល់ពេលជាពាក់គេកសាងនេះកសាងនោះជាពាក់គេឲ្យលោកសកួតទៅចៅតិការថ្មីឡើងមកជេរតាចៅតិការមុនបលយោមុនងប់ព្រមសងលុយគេឲ្យឯងពិបាកអរសរុបមកវិញរឿងប៉ុននឹងថាប៉ុនមិនដូចជាយើងធ្វើរាល់ថ្ងៃហ្នឹងទេមែនទេតែប្រពុតបរៀនណាមិនដូចដែលយើងធ្វើឲ្យតែទៅធ្វើសុំនេះទៅធ្វើសុំនោះហ្នឹងណាអត់ត្រូវតាមមាគាប្រពុតបរៀនទេបើអ្នកយល់ប៉ុនពិតប្រកបណាសេចក្តីសុខវាកើតនៅពេលដែលធ្វើហ្នឹងគ្រប់គ្រាគ្រប់ពេលវេលាមនុស្សអ្នកមានប៉ុនមិនកើតទុកទេមានចិត្តអនុគ្រោះច្រើនចិត្តទូលាយចិត្តពេញដោយសេចក្តីសុខនឹងគ្រប់កលៈទេសៈអាចញញឹមបានមនុស្សអ្នកមានចិត្តបន់ពិតប្រកបខ្ញុំកណាសូមមានសំណួរសូមសួរថាចិត្តបច្ច័យបច្ច័យ24តើព្រះអង្គបកស្រាយដោយប្រកាសអក្រណាអនុគ្រោះហើយនឹងនន្តរបច្ច័យពីសំណួរសូមព្រះអង្គមេត្តាបកស្រាយដល់ខ្ញុំកណាខ្ញុំប្រកាសណាម្ចាស់ដោយសូមគ្រូសាស្ត្រសូមអរគុណព្រះអង្គបច្ច័យ24ហ្នឹងវាពាក់ព័ន្ធគម្ពីរដែលជ្រៅជាងគេក្នុងពុទ្ធសាសនាផ្ដើមដោយហេតុបច្ច
ចៃយើងរៀនម្សិលមិញអ្នកណាទៅរៀនដឹងហេតុបច្ចយោអារម្មណបច្ចយោអធិបតបច្ចយោអនន្តរបច្ចយោសួរមិញប៉ុន្តែដើម្បីយល់បច្ច័យហ្នឹង basic របស់វាទួលទៅយល់ចិត្តចេតសិករូបហ្នឹងបើអត់ចេះចិត្តចេតសិករូបនិយាយបានតែនិយាយទេចេះខ្លះហ្នឹងអនន្តរបច្ច័យវាមកពីពាក្យថាអ្នកនឹងអន្តរៈអន្តរៈប្រែទៅចន្លោះឧទាហរណ៍ថារបស់នេះរួចមករបស់នេះរួចមករបស់នេះនៅចន្លោះចន្លោះហ្នឹងហៅថាអន្តរៈដល់តើអនន្តរៈប្រែថាអត់មានចន្លោះឃើញទេអត់មានចន្លោះឧទាហរណ៍ថាកាលណាអរិយមគ្គកើតឡើងអរិយផលក៏កើតឡើងមិនរងចាំកាលមានន័យថាគ្មានស្អីជាដើម្បីនៅចន្លោះហ្នឹងឯងអញ្ចឹងយើងអាចនិយាយថាមគ្គជាអនន្តរបច្ច័យដល់ផលណាផលនេះជាបច្ចយុបណ្ណៈនេះជាផលអញ្ចឹងអត់មានស្អីនៅចន្លោះហ្នឹងឯងអញ្ចឹងបានន័យថាមគ្គនេះជាអនន្តរបច្ច័យដល់ផលឃើញទេចាប់បានខ្លះហើយវាអត់មានអីលវៀងគ្នាហ្នឹងកាត់ភពមួយទៀតកាត់ភពអត់មានចន្លោះឯងណាអត់ព្រមគ្នាមួយលត់ទៅបានមួយទៀតកើតឡើងមួយលត់ទៅមួយទៀតកើតឡើងតែអត់មានស្អីមកខាំងនៅទាំងឯងអត់មានស្អីមករារាំងនៅទាំងឯងអោដូចចុតិពឹបក៏បដិសន្ធិអញ្ចឹងអាចុតិនឹងទួរលត់ជីវិតនេះវាជាអនន្តរបច្ច័យដល់បដិសន្ធិអញ្ចឹងក្នុងរវាងចន្លោះនឹងគ្មានស្អីចន្លោះនឹងឯងចុតិពឹបក៏បដិសន្ធិយល់ទេអញ្ចឹងដែលជាតបច្ច័យហ្នឹងអានឹងសំដៅដល់គណៈកើតនៃរូបធម៌នេមធម៌មួយមួយហ្នឹងហើយប៉ុណ្្នឹងឯងធ្វើសំខាន់ដល់យើងរៀនពីអបរមត្តហ្នឹងបានយល់បាទចាំបានខ្លះហ្នឹងសាធុទាំងអស់វាច្រើនពេកណាច្រើនពេកហ្នឹងវាតលបើកមកវគ្គអីហ្នឹងហ្នឹងបាទនៅពេលរៀនចប់ចិត្តចេតសិករូបរៀនអានឹងបានយារុំកំពីទាំង7ហ្នឹងធម្មសង្កណីរហូតទៅដល់មហាប្រធានហ្នឹងឲ្យតែចេះចិត្ត189ឬក៏121ហ្នឹងចេតសិក52ហ្នឹងរូប28ហ្នឹងរៀនកំពីណាក៏ចេញដែររៀនកំពីណាក៏ចេញដែរហ្នឹងកំពីណាក៏រៀនចេញដែរឲ្យតែចេះអានឹងដូចយើងរៀនគណិតវិទ្យាទៅពោះទៅវាត្រូវចេះបូកដកគុណចែកពភៈទុសភៈអីតែពីហ្នឹងទៅរៀនទៅមុខចេះទៅតែបើ skip អាហ្នឹងអត់ទេដូចអត់ចាក់គ្រឹះចឹងហ្នឹងបាទហើយញាតិញោមស្ដាប់មកអាត្មាដូចចេះច្រើនតែអាត្មាចេះច្រើនទេអាត្មាមកពីចេះអាបោកដកគុណចែកដំបងហ្នឹងមែនទេគុណទឹកវិញមិនដែរកឡោអីទៅឥឡូវអាត្មាឧទាហរណ៍ថាកពីយើងថាជ្រៅវាជ្រៅមែនព្រោះយើងអត់ដែរគិតអញ្ចឹងណាឧទាហរណ៍នៅក្នុងធម្មសង្កណីក្នុងធម្មសង្កណីនិយាយថាកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាហ្នឹងចូលកពីធំណាកពីធំប៉ុន្តែយើងយល់តែប៉ុណ្្នឹងវាអត់ដល់ជ្រៅរបស់វានៅក្នុងហ្នឹងនិយាយតែចិត្តចេតសិករូបជាមើលអាត្មាដកមកតែអ្នករៀនមកខ្លះដែរហ្នឹងកុសលាធម្មាស្អីគេបានដល់កុសលចិត្ត
មែនទាំងអស់37ហ្នឹងហើយ37ចេតសិកសម្បយុត្តផ្នែកកុសល38ឃើញទេរាប់យកតែប៉ុណ្្នឹងឯងហៅថាកុសលាធម្មមេបើយើងអត់ចេះអាហ្នឹងយើងច្រើនថាទេមិនដឹងកុសលស្អីគេទេហ្នឹងហើយដល់អកុសលាធម្មគឺសម្ដៅដល់អកុសលចិត្ត12ចេតសិកសម្បយុត្ត27តែប៉ុណ្្នឹងឯងចង់ឲ្យចេញទៅណាទានវត្ថុ10ចង់ចេញឈានសមាបត្តិចេញស្អីគឺក្តោបអកុសលផ្នែកអាក្រក់ចង់អនន្តរយកម្មមិនអនន្តរយកម្មមិច្ឆាទិដ្ឋិណឯងស្អីក៏ដោយគឺនៅក្នុងកន្សោមនៃអកុសលចិត្ត12និងចិត្តសកសម្បយុត្តដែលទូអកុសលតែម្ដងហ្នឹងវា14បូកនឹងអញ្ញសមានាចិត្តសក13 27ឃើញទេវាអត់មានលើសហ្នឹងទេចាំមកគេថាមិនចេះម៉េចមិនចេះម៉េចចេះតែអាក្បាលវាហ្នឹងអីស្មានបយលធោបរៀនធោយូរហើយមិនដែលលាក់ព្រៃថាថាមិនបានចេះទៅដល់ហ្នឹងថារៀនអានេះប្រាប់តាហ្នឹងហើយតែតិចទេ basic របស់វាអត់ដល់អព្យាកតាធម្មាពួកធោជាអព្យាក្រិតស្អីគេរូប28វិបាកចិត្តកិរិយាចិត្តនិងនិព្វានតែប៉ុណ្ណឹងចេញពីបរមត្ថធោ9ទាំងអស់ទៅដល់មួយទៀតសុខាយវេទនាទុក្ខាយវេទនាដកតែពីហ្នឹងមកនិយាយអមកនៅក្នុងគម្ពីរអីបុគ្គលបញ្ញត្តិឧទាហរណ៍បុគ្គលបញ្ញត្តិអតតនន្តរង្គដែលលោកសូត្របังស្គលហ្នឹងណាតតនន្តរង្គបុគ្គលបញ្ញត្តិបករណង្គនាមេសាខន្ធបញ្ញត្តិអាយតនបញ្ញត្តិធាតុបញ្ញត្តិឃើញទេបាន10បំបែកនៅក្នុងហ្នឹងហៅថាពុស្ដាហ្នឹងកត្តាវតាខន្ធានងថាតើខន្ធចែកទៅមានប៉ុន្មានហ្នឹងយាវតាខន្ធបញ្ញត្តិខន្ធហ្នឹងបើបញ្ញត្តិនោះមាន5បញ្ចខន្ធរូបខន្ធោវេទនាខន្ធោសញ្ញាខន្ធោសង្ខារខន្ធោវិញ្ញាណខន្ធោឃើញទេចេញមកតែប៉ុណ្្នឹងហើយយកអខណ្ឌនឹងយកស្អីយកមកធ្វើរូបខណ្ឌធោគឺរូប28វេទនាខណ្ឌធោគឺវេទនាចេតសិកសញ្ញាខណ្ឌធោសញ្ញាចេតសិកសង្ខារខណ្ឌធោសញ្ញាចេតសិក50វិញ្ញាណខណ្ឌធោចិត្តដែរ89ឬ121ថាចេញទៅណាខុសតែឈ្មោះចេញតែពីនឹងទៅរហូតអាត្មាប្រាប់យូរហើយបើគេមិនយកចិត្តទុកដាក់ណាអូឥឡូវកុំចែកជាខណ្ឌអីទៀតអាចែកជាអាយតនៈយកស្អីមកចែកមិនខ្វះទេអ្នកចេះនិយាយពាក្យខណ្ឌនិយាយអាយតនៈនិយាយពិធិនិយាយសច្ចៈនិយាយអន្តរីប៉ុន្តែបើមិនមានអា basic ហ្នឹងនិយាយវាអត់វាអត់ដល់ជំរៅរបស់វាទេយល់ទេហ្នឹងហើយអាហ្នឹងគេហៅកលេចធ្លុះចេញមកដឹងហ្មងមិនកលេចឆេះកលេចទៅធ្លុះហ្មងហ្នឹងហើយហើយដល់ទៅពេលដល់ពេលយល់សច្ចៈធម៌មែនទេណាអាត្មាឃើញគេអួតជាចង់សើចអួតអូខ្ញុំមិនចេះមិនចេះក្បត់ទេខ្ញុំអេខ្ញុំមិនចេះអាក្រក់ទេខ្ញុំមិនចេះចេះស្គាល់កលេសតិចពេកហើយណាណាអាត្មាគ្មានជឿថាមនុស្សម្នាក់ណាស្មោះទេតែអាត្មាជឿថាធម៌ទាំងឡាយសត្វធម៌ស្មោះទាំងអស់ព្រោះអាធម៌ស្មោះក៏វាស្មោះអាធម៌បោកក៏វាស្មោះដែរពូអាចិតបោកហ្នឹងវាស្មោះខាងបោកហ្នឹងហ្មងអាហ្នឹងវាធัวដែរអូហ្នឹងហ่ะវាស្មោះខាងបោកបើមិនបោកមិនហៅថាចិត្តបោកធម្មជាតិវាមកអញ្ចឹងហ្នឹងហ่ะមានអីទៀតទេបាទ